nâng công chăng ban rồi bắt đầy ớt nâng công chăng ban rồi bắt đầy ớt hãy có trái tài sản phẩm ngọt chất chung phố hồi đây cũng phung miên cũng phung bạc nâng tư anh ấy chăng dây bị chung đoạch chi bia chăng dây bị sự kỳ sản đọc chăng dây bị rương trôn rương lồ môn chung mùi nâng rồi bắt đầy cũng phung miên nè anh ấy miên phần nâng thông miên chỉ vết đầy cũng phung ruông nâng nâng thông miên tiền nơi miên bài tự tu tiên còn đầy ớt miên xây mùi để việc bọt bạc tư để dân tìm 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 ớt bà nữa, chúng ta ớt mùi nâng chốc bà sân bà ớt chì vết dân tìm tìm, dân tìm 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 nà à lấy khoác bọn trời sạp để dân tìm tò bà chì mùi nà vì chúng ta dân trời chết trùm là môn chì mùi nâng rồi bọt đầy cầm phung miên ý xung khăn bằng khớt cứ chì vết để nơi ruột nha bà ớt chì vết nâng tìm tìm tớ, nâng tìm tìm xây tìm nà anh em dân trời bằng giờ chẳng thể viêm men vây vây nơi lơ dân chết để chọn ban ban nè anh em hương mau vì dân tam mình toán sập hiện ca nơi chỉ vật dân tam thua toán tiền dân tam thua toán dân đang gặp hai dân ca nói chuyện mình dân đang gặp chuyện mình nộp lên bên cuộc sao vì ba ca láng dân ban lý dân ban nu tam bạch nà quan tây dân phơi thay chỉ vật nâng về miền ác của sao vì ba tài phải là bọc bạc được chứ nếu bà dân ta mình toàn cái lại nâng tế trở lại cả tục rồi dân mình trốn khi nông cần nạc phê về lia để ạc của sao vì bạc mà nữa nếu phê ạc của sao vì bạc phải là bạc cả lãng ọt bàm liếp ọt bàm vô thế nó nè đợt tế kì ọt thử lãng nhé nè nâng nè đợt tế ọt thử lãng thế mơ tình niên ấy sẽ tìa xây đợt phê bạc bạc cầm ai phó bàm phá đầy mũi bàm đợt bây khai luôn ai ọt miên phơ ấy khóc khóc gặp quân miệt đà vị đá mê cặp quân ở đây đâu còn nát con đây chết kê thì khóc sợ lạnh tử giờ vô một cuộc ai tục mình ai trong ca xuân ai tử ban ở đây lời khói ban là mặt hai ban là mặt hai xua thật nhâm lưng khâu ấy to ấy thọ ăn miếng thôi to ấy đồng bào nói gì chậm nên cặp quân cặp trốc ra để bắt con đây chết sợ lạnh con kê rồi ăn miếng lời khói nâng tục mình ai nâng lớt ao smol mà tiền lớt ao smol mà bài quạt chỉ sịt thấy ao đo thằng liệm tiền smol trên ao mở liệm tiền thôi chỉ câu người ta sịt thấy nơi ban được là khai ở trên này ấy sẽ tiền xây ban ở đây bay bay khai mà khai được là khai ban cày mới chua thì còn đấy một chị là quạt ta chỉ đẹp lá chỉ vật năng bơm mình ban buộc thêm đằng rồi nơi thấy xong bay đá đất côn thường gặp côn tự lời nâng ấy cả ơi buồn từ buồn thứ ba chỉ bây giờ hoàn tây đến anh chỉ bây giờ hoàn tây rồi Phật cha ác vạ thì lẽ thấy nấp rồi lực hơn chiết vì môn môn nội tự tiền nấp hơn tới hơn tốt cả mê sự mình cha cha cả nó cả chỉ trống đến cả chỉ trống của Phật cả mê sự mình cha cha ba bậc cam nâng ơi phò thì nấp thì này nhớ chả ăn thường nè tới nửa ruộng và tới cả chỉ sạch miền thì đây tục làm ba sập rồi ai cả mau chia mà nụ tới nó mà chiết tự tiền cả mau chỉ xây cả đời nên tổ cả mấy sự mấy cha cha nữa lực rồi lực hơi chiết cũng là cũng phải chiết một bàn xoăn thì nếu chỉ mùi nâng rồi nếu tổ thị nếu cái nông có thể đây kiệt hà được anh ấy nhâm còn để lực chiết tề ho trong cái chiết cơ người ta chỉ vết nâng vết bên để bàn cả mau chiết mình nút chiết ho rồi bóc bón nằm ở cả bàn tay cái nông rồi viên nay ca ruột nơi nấy về miền cổ sao bị bạc khá về miền ác cổ sao bị bạc khá hãy dân cực mơ là bên ác cổ sao bị bạc nhà mình ác cổ sao bị bạc chỉ biết rồi nơi đôi sát cô sát cổ bay ấy chẳng rư cơ sân nọ chai chma ấy chẳng dân mới chỉ biết rồi sát cổ nó bị tật tuôn nhà mình khá ác cổ sao bị bạc thế nên là na tới cửa rốt tư rạp an tới ấy bay chỉ nây chỉ nọc ấy đặn đây ấy chẳng tới chúng ta chư gồm đăng chỉ tập rạp kê dân mấy mạ đồng bên ca rốt sắp rốt tầm ốc nâng anh đang sầm rạp sạt để chàng mà nút dưới mình bên sạt tê thì mà nút cứ mà nút chỗ ba chưa mà nút tăng vị ca đó sạt tầm tay cùng lấy ạ của sao bị bà thì đấy đó là ạ của sao bị bà này dây đây bo ra mắt lên bên mà nút bên sạt tê ạ của sao bị bà ở bên cái má cô của bầy tê ạ của sao bị bà cứ chỉ pho là bọc ba anh đang xung ơi lấy cái lại nâng tiền mình bên trong dây thầm mà nút dưới cứ chỉ sạt tê nó mà nút cứ mà nút đây ca sao là mệt bàn tay này dây bị ạ của sao bị ba thì nói nên mà đục nên phạt ấy ạ sao bị ba để thấy cả là tất cả khiêm trọng bị che thời thả vì mình men thuần thô ấy trong rừng ạ của sao bị ba ấy thuần thô trong để dân miền bản nhà thì
ឲ្យតែមានបញ្ញាស្អីមកដល់គឺល្អទាំងអស់តែហ្មងចឹងទោះបញ្ញានឹងគឺចាប់យកអ្វីអ្វីនោះឲ្យសម្រេចជាប្រយោជន៍គឺបញ្ញានឹងតែម្ដងដែលជាប្រយោជន៍ទុក្ខវេទនាផ្លូវកាយកើតឡើងក៏ល្អសម្រាប់បញ្ញាសុខវេទនាកើតមកក៏ល្អមិនសុខមិនទុក្ខក៏ល្អសម្រេចបានទៅជាបញ្ញាទាំងអស់រឿងរ៉ាវក្នុងជីវិតយ៉ាងណាបញ្ញាគឺធ្វើឲ្យបានទៅជាការសិក្សាបានចម្រើនប្រាជ្ញាស្មារតីទៅទាំងអស់ហើយនឹងនិយាយពីបញ្ញាបើអត់បញ្ញាវិញទោះជាបានសេចក្តីសុខយ៉ាងណាក៏ដោយមានលៀបមានយោសយ៉ាងណាក៏ដោយសិតតែទៅជារឿងអាក្រក់ទៅទាំងអស់តែមិនល្អទៅទាំងអស់ទៅជាឧបករណ៍សម្រាប់ខ្លួនឯងទាំងអស់ដោយអំណាចមោហៈហើយនឹងយើងត្រូវយល់កន្លែងហ្នឹងទាំងកុំចេះតែទៀមទេសម្បត្តិត្រប់លៀបយោសអ្វីអ្វីទាំងអស់ក្នុងលោកនោះអត់មែនល្អសម្រាប់យើងដោយសាររបស់ហ្នឹងទេអត់មែនល្អសម្រាប់យើងដោយសារបានលៀបបានយោសបានត្រប់សម្បត្តិបានអ្វីអ្វីក្នុងលោកនេះគឺយើងនឹងល្អហើយអត់ទេបើយើងមិនមានបញ្ញាទេអ្វីអ្វីទាំងអស់នោះវាទៅជាផ្លែរិស័យវាទៅជាផ្លែជែកសម្លាប់ដើមទាំងដោយសារតែរឿងងងខ្លៅដូច្នេះវាមានល្អអីទេកាលពីមិនតាន់មានលុយព្រឹកល្អកម្មសិល5បានដល់តែមានលុយដើរលេងមិត្តភក្តិព្រឹកខុសក្នុងកាមេឃើញទេដូចថាមានលុយនឹងមកពីអត់បញ្ញាទៀតនឹងព្រឹកអបាយមុខទៅទៅជាខូចខ្លួនទៅកាលពីនៅក្រកម្មសិល5បាននឹងដល់ទៅមានលុយមានកាក់មានឋានៈមានបំស័កទៅជាវិនិច្ឆ័យគុណធម៌ក្នុងចិត្តសណ្ដានទៅវិញអានឹងនិយាយពីអត់បញ្ញាបើមានបញ្ញាជួយខ្លួនឲ្យរួចបានទោះជាមានទ្រព្យជាសិទ្ធិជាព្រះរាជាមុខឋានៈអាមាត្យនិមិត្តមុខមន្ត្រីយ៉ាងណាក៏ដោយអាចជួយខ្លួនបានព្រោះបញ្ញាដូច្នេះវាសំខាន់ត្រង់បញ្ញាសម្បត្តិណាទៀតបានថាមនុស្សយើងកុំចេះតែប្រឹងប្រែងរកសម្បកក្រៅត្រូវមានបញ្ញាជាគ្រឿងរក្សាខ្លួនហ្នឹងនឹងខ្ញុំចង់បញ្ជាក់ពីរឿងបញ្ញាហ្នឹងដូច្នេះវាមិនមែនធ្ងន់ធ្ងរអីក្នុងរឿងអកុសលវិបាកទេណាវាសំខាន់ត្រង់ដែលថាយើងមានបញ្ញានៅពេលអកុសលវិបាកកើតឡើងយើងមើលតែសតិរិខានពិតមែនតែវាទទួលអកុសលវិបាកក្នុងប្រវត្តិកាលនៃជីវិតរបស់សត្វទាំងបដិសន្ធិក៏អកុសលវិបាកក្នុងកំណើតជាសត្វប៉ុន្តែសេចក្តីទុក្ខតាមផ្លូវចិត្តរបស់សត្វមិនមែនដូចមនុស្សទេតាមការសិក្សាគឺមនុស្សយើងតែកាលណាខ្វះបញ្ញាមានសេចក្តីប្រកាន់ខ្លាំងសេចក្តីទុក្ខតាមផ្លូវចិត្តក៏ខ្លាំងជាងសត្វដែរទៀតតែបើមានបញ្ញាអប់រំទូន្មានចិត្តទៅវិញដល់តែបានសេចក្តីសុខសុខលើសទេវតាអិនព្រំមនុស្សយើងហ្នឹងទេមានសេចក្តីសុខតាមផ្លូវចិត្តសុខជាងសេចក្តីសុខក្នុងរូបព្រំអរូបព្រំហ្នឹងរឿងមនុស្សហ្នឹងចឹងហើយដល់តែថាមានសេចក្តីទុក្ខវិញទុក្ខជាងសត្វជាងសត្វយំស្រែកដឹកតែសម្បែងដឹកខ្លួនឯងសម្លាប់អ្នកដទៃតើសេចក្តីទុក្ខក្នុងចិត្តហ្នឹងយ៉ាងណាទៀតតែយើងមើលសត្វដែលវាទទួលស្គាល់ថាវាជាសត្វយើងយកជើងទៅឯក្បាលវាឯក្បាលឆ្កែថាចឹងឆ្កែនឹងវាដែរប្រកាន់អីមើងងាយអញណាជើងឯក្បាលអញក៏ដែរវាដែរអន់ចិត្តចឹងដែរកែមកអំពីវាដឹងថាវាឆ្កែហើយធម្មតាមនុស្សគេយកជើងមកឯមកអេះពោះអីចឹងបែបអសប្បាយគាត់ថាគេរាប់អានបកស្ទុយអានេះគ្រាន់តែយើងសិក្សាក្នុងរឿងសត្វដើម្បីជាការសិក្សាទៅលើធម្មជាតិគោអីចឹងចឹងពេលវាមានការអន់ថយទន់ទាបផ្សេងផ្សេងអីចឹងទៅវាអាចមានសេចក្តីទុក្ខលំបាកផ្លូវកាយវាមានសេចក្តីទុក្ខលំបាកផ្លូវកាយតែផ្លូវចិត្តមិនមានខ្លាំងដូចមនុស្សទេមិនអត់ខ្លោះទេតែអាចមានដែរប្រាត់ប្រាស់គ្នាគ្នាអីចឹងទៅត្រូវស្លាប់ត្រូវអីចឹងទៅវាអាចបាត់បង់ទៅវាដឹងអំពីសេចក្តីអឡោះអាឡ័យអីចឹងវាអាចមានតែទោះជាយ៉ាងណាមិនដូចមនុស្សឯងមនុស្សក៏កម្មខ្លាំងដូចកម្មខ្លាំងកម្មខ្លាំងទៅវាមានការប្រជែងគ្នាក៏ច្រើនមាននេះក្នុងមនុស្សហ្នឹងវាខ្លាំងនឹងតាមរយៈនៃវងតកូលតាមរយៈនៃទ្រព្យសម្បត្តិតាមលៀបតាមយសអានេះហើយជាហេតុនៃសេចក្តីទុក្ខខ្លាំងតែទុកខ្លាំងនឹងចឹងប៉ុន្តែខ្ញុំកាលណាខ្ញុំបាទដកស្រង់កន្លែងនឹងយកមកសិក្សាជាមេរៀនទោះជាពេលនឹងសម្ដែងពធក៏ដោយប៉ុន្តែយើងត្រូវដឹងថាជាការសិក្សាប្រវត្តិសាស្ត្រណាកំពុងរៀនសូត្រឥឡូវហ្នឹងយើងសិក្សាមើលទៀតសិក្សាមើលជាមួយគ្នានឹងសតិឆានដោយវាមិនសូវជាប្រកាន់ទៅសេចក្តីទុកតាមផ្លូវចិត្តក៏មិនសូវមានដែរយ៉ាងណាមិញតែនៅពេលដែលយើងមានអកុសលវិបាកបើយើងព្រមថាធម្មតាអកុសលវិបាកទៅឲ្យគេស្រឡាញ់យើងយ៉ាងម៉េចទៅឲ្យគេស្គប់គុំយើងយ៉ាងម៉េចទៅឲ្យគេសរសើរទៅឲ្យគេលើកតម្កើងយ៉ាងម៉េច
វាសំខាន់ត្រង់ដែលយើងព្រមនឹងហើយហើយបើយើងព្រមហើយយើងសុខតាមផ្លូវចិត្តហើយវាជាជំនះមួយដ៏ប្រសើរណាទៀតរឿងឈ្នះតាមផ្លូវចិត្តនឹងឈ្នះប្រសើរព្រះសម្មាសម្ពុទ្ធសម្ដែងប្រົບចំពោះនាងក៏ដល់លកេសីយោសហសង្ឃសាសេនៈសង្គមេមានុសេជីនេអេកញ្ចៈជាយមត្តាណំសវេសង្គមយុត្តមោអ្នកណាឈ្នះមនុស្សក្នុងសមរភូមិម៉ាលៀនអ្នកមិនឈ្មោះថាប្រសើរក្នុងការឈ្នះនឹងទេអេកញ្ចៈជាយមត្តាណំអ្នកណាឈ្នះខ្លួនឯងតែម្នាក់នេះបុគ្គលនោះឯងគឺជាអ្នកឈ្នះដ៏ប្រសើរក្នុងសង្គ្រាមព្រះអង្គសម្ដែងពីរឿងឈ្នះម្នាក់ឯងទៀតដូច្នេះយើងរស់នៅក្នុងជីវិតប្រចាំថ្ងៃយើងត្រូវបន្ថយនៅមាននេះកំប្រៀបផ្ទឹមជាមួយអ្នកដទៃតែធ្វើអីក៏ធ្វើយកប្រសិទ្ធភាពនៃការងារដែលសម្រេចបាននឹងជាទីរីករាយនៃចិត្តមិនចាំបាច់ប្រៀបជាមួយអ្នកដទៃទេកំកំប្រៀបតែកំប្រៀបតែកាលណាប្រៀបវាមានឈ្នះវាមានចាញ់តែរឿងឈ្នះរឿងចាញ់វាជារឿងរវល់កវាយទេហ្នឹងចរังវេរังប្រសវតិណាអ្នកឈ្នះតែប្រទេសនៅទីហ្នឹងចរังវេរังប្រសវតិប្រសវតិហ្នឹងគេថាជាការជួបប្រសពណាចរังវេរังអ្នកឈ្នះហ្នឹងជួបប្រសពនៅទីទុក្ខังសេតិបរាជិតោអ្នកដែលចាញ់រំលែកដែលជាទុក្ខអាហ្នឹងរឿងប្រគួតប្រជែងទេដូច្នេះយើងធ្វើអីក៏ដោយរាល់ថ្ងៃយើងកុំប្រៀបថាយើងក្រាន់ជាងគេឬប្រៀបថាយើងអន់ជាងគេឬយើងស្មើនឹងគេអត់ចាំបាច់ប្រៀបទេហើយតែមិនចាំបាច់ប្រៀបមកពីអីមកពីយើងយល់ការងារដែលយើងធ្វើជាកុសលតែកាលណាជាកុសលហើយវាអត់មានរឿងថាក្រាន់ជាងគេអន់ជាងគេប្រសើរស្មើនឹងគេអីអត់ទេព្រោះជាកុសលវាអត់មែនជាមាននេះអារឿងប្រៀបវាជាទូមាននេះទេមាននេះហ្នឹងវាគិតអញ្ចឹងប្រៀបទៅអញ្ចឹងដល់តែមហាកុសលគឺថាវាបដិបកជាមួយនឹងមាននេះនឹងតែម្ដងព្រឹកទៅដោយអបិជាយណងត្រូវគោរពគោរពតែត្រូវស្ដាប់ស្ដាប់ទៅណាដូច្នេះគឺថាជារឿងមហាកុសលទៅបដិបកនឹងមាននេះនឹងតែម្ដងគឺមហាកុសលព្រឹកទៅយ៉ាងសំខាន់ក្នុងជីវិតដែលដើម្បីបន្ទន់ដែលបន្ទន់នៅមាននេះដែលដាក់ចុះនៅមាននេះហើយយើងបានសេចក្ដីសុខហើយយើងធ្វើការងារអីយើងគិតថាប្រទៅដើម្បីប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដទៃប្រទៅដើម្បីសេចក្តីសុខលោកហើយប្រសិទ្ធភាពនៃការងារនឹងឯងដែលធ្វើឲ្យយើងរីករាយក្នុងចិត្តនឹងត្រូវធ្វើកិច្ចការងារទំនុកបម្រុងពុទ្ធសាសនាគោរពមេត្តាបិតាសិក្សារៀនសូត្រធម៌អាគឺយើងគិតពីកិច្ចការងារដែលយើងធ្វើនឹងឯងកុំចាំបាច់ប្រៀបនឹងអ្នកដទៃណាទេណាកុំចាំបាច់ប្រៀបអ្នកដទៃយើងមិនមែនថាមិនដឹងទេប៉ុន្តែយើងយល់ថាជាសមត្ថភាពជាលទ្ធភាពនៃមនុស្សដែលផ្សេងគ្នារៀងរៀងខ្លួនធ្វើម៉េចនឹងឲ្យដូចគ្នាដូចយើងយល់អញ្ចឹងទៅយើងអត់មានអីយកមកប្រៀបផ្ទឹមទេព្រោះជាក្រសែរបស់ខណ្ឌដែលឡាយផ្សេងផ្សេងគ្នាដូចជាធម្មជាតិនឹងអញ្ចឹងដើមឈើពូជធំវាធំហើយពេលដើមឈើពូជតូចទៅតូចហ្នឹងឈើវាមានក្លិនទៅក្លិនអត់ក្លិនទៅអត់ក្លិនណាវាជាពូជរៀងរៀងខ្លួនអញ្ចឹងយ៉ាងណាមិញមនុស្សយើងវាទៅតាមសមត្ថភាពតាមលទ្ធភាពដូច្នេះដើម្បីកម្ចាត់បង់នៅសេចក្តីទុក្ខក្នុងសន្តានព្រះសម្មាសម្ពុទ្ធសម្ដែងហើយណាសុខាវិរេកតាលោកេកាមានังសមតិកមោអស្មិមាននេះសវិនិយោអេតាំងវេបរមង្គខังនឹងកិរិយាប្រព្រឹត្តចំណងនៅកាមនេះនឹងប្រជានៅតម្រេចនេះនាំមកនៅសេចក្តីសុខក្នុងលោកហើយកិរិយាធ្វើឲ្យវិនិះនៅអស្មិមាននេះអស្មិមាននេះគឺប្រៀបទៅនឹងឯងចឹងគិតតែក្រំជាងគេក៏អត់កើតវានាំឲ្យចៅម៉ៅឆ្មាំងឆ្មៃនាំឲ្យមើលងាយអ្នកដតីចឹងទៅគិតថាអន់ជាងគេក៏អត់កើតនាំឲ្យអស់កម្លាំងចិត្តអត់ធ្វើការងារអីទម្រន់បដើតែគិតថាស្មើនឹងគេក៏នាំឲ្យមិនល្អដែរខ្វះការគោរពដូច្នេះរឿងសំខាន់ដើម្បីរួចផុតពីអស្មិមាននេះគឺសេចក្តីគោរពគេរវោចនិវេតោចៈត្រូវគោរពត្រូវស្ដាប់ត្រូវសិក្សារៀនសូត្រអុជនៅពលិទ្ធទៀតបំភ្លឺដើម្បីឲ្យបានដឹងច្បាស់នៅការពិតយ៉ាងណាគឺប្រព្រឹត្តបរិបត្តិទៅកន្លែងនឹងឯងអេតាំងវេបរមង្គសុខังនោះឯងគឺជាសេចក្តីសុខដ៏ឧត្តមនេះខ្ញុំកណៃបានសម្ដែងប្រធួរដើម្បីកាត់បង់នៅសេចក្តីទុកក្នុងចិត្តសន្តានគឺបន្ថយនៅសេចក្តីប្រាថ្នានិយាយមិញបានទីចំណុចហើយណាមួយគឺឃើញថាអ្វីដែលយើងត្រូវការនឹងមិនមែនអ្នកដទៃណាគេឲ្យឬមិនឲ្យទេគឺអ្វីនោះមានហេតុទាំងដែលយើងមានបំណងសម្រាប់ទទួលបានផងអានេះចំណុចមួយចំណុចទី2
យើងត្រូវកំណត់ព្រំដែននៃសេចក្តីប្រាថ្នាអ្វីក្នុងលោកដែលសម្រាប់បានមកយើងវាមានកំណត់ពេលណាផលបុណ្យវាឡើងបន្តិចទៅពេលណាវាខ្សោយបុណ្យវាចុះបន្តិចមកពេលណាផលបាបវាលំបាកទៅវាមិនអាចចេះតែប្រព្រឹត្តទៅតាមសេចក្តីប្រាថ្នាទេហើយមនុស្សយើងបើមិនទុកចំណងតណ្ហាទេប្រាថ្នាអត់ព្រំដែនហើយអ្វីដែលបានមកនោះវាមានការកំណត់វាមានកម្រិតអញ្ចឹងសត្វលោកមានតែទុកតែម្យ៉ាងហ្នឹងឯងដាប់យល់ទេញាតិខ្ញុំដាប់យល់ទេអ្វីដែលត្រូវបានសម្រាប់មនុស្សយើងវាមានកម្រិតដោយអាយុដល់ពេលងាប់ទៅងាប់អញ្ចឹងណាអ្វីដែលត្រូវបានវាទៅតាមបុណ្យដែលធ្វើមកនិងទៅតាមកលៈទេសៈដែលត្រូវឲ្យសម្រេចតណ្ហាវាមានកម្រិតហើយដល់តែយើងប្រាថ្នាអត់កម្រិតនោះអ្នកណាក៏ទៅទុកដែរទេទោះជាមានបានប៉ុណ្ណាក៏នៅតែទុកដែរបើសេចក្តីប្រាថ្នាវាអត់កម្រិតអញ្ចឹងដូច្នេះតែត្រូវកម្រិតយ៉ាងម៉េចសេចក្តីប្រាថ្នាគឺត្រូវឲ្យល្មមជាមួយនឹងរបស់ដែលកើតឡើងពីហេតុនឹងអានឹងឯងកម្រិតទាំងដែលជាទូបញ្ញាទៅវិញនោះហើយយើងមានជីវិតជាសុខនឹងអត់ចាំបាច់លុតជង្គង់អង្វរសុំសេចក្តីសុខពីអ្នករតីណាទេគឺយើងអាចសាងនៅសេចក្តីសុខក្នុងចិត្តសន្តានរបស់យើងបានដោយសារការកាត់បន្ថយនៅសេចក្តីប្រាថ្នានិងអស្មិមានៈក្នុងជីវិតរបស់នៅនេះឯងសូមអនុមោទនាទាំងណាការសម្ដែងពធក្នុងលាព្រឹកហ្នឹងប្រាក់ដូចជាពធទេសនាក្នុងពិធីបុណ្យឆ្នាំពុទ្ធចក្រដីនៅវត្តសំតាមខ្ញុំកោះធំស្រុកកោះធំខេត្តកណ្ដាលបានចំនួន 668,000 រៀលទៀតណាសំព្រឹកមិញទៅបានជាង1លានហើយមិនសំប៉ុនទេទឹកខោបញ្ញាសុជាយាការសំប៉ុនតាមអនុក្រឹត្យសពនេះសំខាន់គឺធម្មទានទេណាធម្មទានអញ្ចឹងបានប្រាក់ដូចជាពធទេសនាជាង 600,000 ខ្ញុំកណ្ដាលសូមទុកដាក់នឹងកតិយៈការកៈរបស់ព្រះករណាព្រះម្ចាស់នៅនឹងវត្តសំតាននឹងមានប្រមាណអង្គទេប្រចាំមានប្រមាណអង្គប្រមាណ20អង្គមាន20អង្គជាងណាជាងប្រមាណទៅ57អូអញ្ចឹងត្រូវហើយអញ្ចឹងគឺទឹកប្រាក់270,000ទាំងនឹងដៃកតិយៈការកៈសូមព្រះករណាព្រះម្ចាស់និមន្តប្រើប្រាស់នៅទីដៃ4ហើយនៅសល់400,000ទៀតទុកសម្រាប់វត្តនឹងជាប្រាក់វត្តតែម្ដងក្នុងការដែលត្រូវសាងសង់ឬក៏សម្រាប់ជាបច្ច័យ4អីយ៉ាងណាតទៅទៀតគឺជាប្រាក់វត្តតែសម្រាប់បច្ច័យ4គុណម្ចាស់27អង្គនឹងអញ្ចឹងសូមនិមន្តកណ្ដាលគុណម្ចាស់ប្រើប្រាស់នៅបច្ច័យ4ខ្ញុំកណ្ដាលសូមបំកុសលទាំងសូមប្រគេនគុណម្ចាស់បន្ថែមនៃសូមអនុមោទនាវត្តបរិបត្តិដ៏ល្អក្នុងភ្លុះរបស់គុណម្ចាស់និងញាតិញោមស្រីប្រុសទាំងអស់ដែលបានស្ដាប់ប្រទូបំកុសលទាំងប៉ុន្មានសូមបានប្រទេសឋានក្នុងសន្តានចិត្តរបស់ខ្ញុំកណ្ដាលទាំងបាទផងហើយនឹងសັບផ្សាយដល់គុណម្ចាស់ញាតិញោមជាដើមផងសូមបំកុសលនឹងឯងបន្តពុះពលដែលជាហេតុនៃសេចក្តីទុក្ខក្នុងសន្តានគ្រប់ប្រអងគ្រប់គ្នាទាំងខ្ញុំកណ្ដាលទាំងបាទសូមអនុមោទនានមោទនារតនតយស្សៈកណាសូមនមស្ការតែអង្គគុណព្រះកណាគុណចាស់ព្រះប្រអងដោយសេចក្តីគ្រប់ប្រត្រែងវិញមានព្រះគ្រូចៅអធិការវត្តជាដែលពាក់ព័ន្ធមានព្រមទៅគូចាអធិការទេណាទៅផងជាទៅគូចាអធិការណាហ្នឹងណានឹងកណ្ដាលគុណចាស់ទៅព្រះអង្គទាំងអស់ទាំងដែលបាននិមន្តនៅលាវត្តនេះក៏ធំហ្នឹងទេណាណាក៏ធំក្នុងពិធីបុណ្យពុទ្ធពិសេសតែងតាំងព្រះគ្រូគូចាអធិការគុណចាស់ណាណានឹងឆ្លងផ្លូវចាក់សាមកព្រះវិហារស្នាមិនអញ្ចឹងក្នុងពិធីបុណ្យនេះកត់ទឹកក្រឹកក្រែងអញ្ចឹងចាប់តាំងតែពីថ្ងៃឆ្នាំ15កើតខែនេះឡើងរហូតមកណាដល់ឥឡូវថ្ងៃហ្នឹងវារួចអញ្ចឹងរួចហ្នឹងចាប់តាំងពីព្រឹករហូតមកដែរហើយខ្ញុំប្រកាសដែរបាទហ្នឹងសម្ដែងព្រះធម៌ព្រឹកមិញនៅសាលាឆោតទៀនចុងកោះខែសាលាឆោតទៀននៅខាងចុងកោះខែហើយវត្តតានណារួចទៅទូទៀនបាយនៅខាងវត្តកោះទៀវបើតាមរថយន្តហ្នឹងទៅទៅមើលវត្តវេលវ័នដែលត្រូវចេញពីនឹងទៅផងហើយឃើញថ្មចាក់កស៊ូស្អាតល្អហ្នឹងក៏ចេះតែហូសហូសតែហើយមកពីដំណប់ចេញពីនឹងមកទាំងនឹងមក
ấy đời rất chuẩn tôi đồng nào màu trà ơn đầy buồn đọc chân tới chlong chlong bàn đong mùi đong mùi trời chẳng nghĩa đến chlong màu mũn trời chẳng nhạc rau trời đồ màu cục vọt đặt thời chẳng tới cơ dưới dài dưới dài tới cơ sông hạt chia sẻ tiền là sông là thầy tộc phong đề lục rưu nạc rưu tất xa nụ xa ấy quân cha nhật nhôm ấy nâng nguyên ca chạm tầm nở chạm ấp miên tầm nắng ấy tôi nhận thấy tập tứ có trên tay tăng thì máu tim đập này ấp miên tầm nắng ấy máu muốn thế này miên đấy tôi nói nè mà trong nước cây là miên tầm nắng máu còn ơi đại chạm nè nằng hay bọn đi từ từ tuần hai ra ngày sài nó thì nó ngày sài sài nè đàn màu rất sài nằng từ hồ tây về sông tuần hai bọn hay nhận làm bọn nó có chán sẽ bảo miền tây sẽ nhận làm bọn miền tăng từ lâu ạ thị ba rồi nằng miền tây để cả chung quanh sập quạt hồng miền chán này ai miền ba sợ ba thịt cá nhầm cả nam bên trong bạch an cái miền đông tu kram mới sập hay hay sập cái miền tra mà miền tam tịt mà cùng mùi rồi đô la tới nó ba sợ chai luôn ba thịt cá tuôn bạch tuôn chẳng bật tre mùi ăn không đây miền tùng mùi rồi đô la ai bắt tóc rong rong nào lựa chọn ba sợ ít đơn ba sợ ca u tăng kết rong tập quất bò rì sạp lộc cây hê nhẹ sợi tung ra ni rong tiếng bật ba sợ hiền ba sợ ca kèn rong tiếng bật ba sợ cài phô ba sợ ca hình sư rong tiếng bật ba sợ tung mươn ba sợ ca linh tình hít xìa rong tiếng bật ba sợ ca tung bạch rên hay kết ai cho nó còn ăn ok còn ăn chưa nè đang trong tịch trong trong ăn nơi trong miệng bằng cơ sở chụp nhóm sẽ có thằng bằng cơ sở để dân bạn cùng tinh nắng mong ở dân bạn sẽ sập thêm lý cư chìa ca chùm ra ơn ca chùm ra ơn tam phơi chật từ bao giờ từ phía xa sập ngay hay là ạ thì vọt từ phía xa thố hay là phê vật ni thì vấn đề mai dân tha chùm ra ơn cao thì bán coi lại bàn ấy ấy bàn dân miền thì đầy sọc bà lấy về đô phla mau thật coi lại bàn ông dân tới bàn sẽ bài chật anh ấy chỉ cao chùm ra ơn tam phơi chật nằng đòi từ rồi bỏ lại bàn mau nâng được lọc bàn từ lo máu về mình khơi về mình khơi ấy khu bàn nâng từ tiệt thường bàn từ o mà nhà rồi tới về mình chưa khâm xa ấy không chỉ vật rồi bỏ nó còn chặt tới sạp xôn tới rồi chúng ta chặt thương ai nhưng có chọc trên o tới đôi sạp tới nông rộ bọ nông vật thọ vây vây trong ọc nâng được chứ nế nơi nông thì đây nếu về tay cả lạc mở chìa ca bàm thì đây sốc nơi tế đây bàm chui ở nhà tây bàm thì đây sốc chui của quốc phật sma cái bằng cung miệt ta bị ta ở quật sợ bài chặt chân tới ban thực đây sọc tới từng lúc cùng rong phải chạy buôn tới khơi từ son lơ cuồng nơi sập xa riêng sâu thua á rất sợ bài chặt anh ấy kể hai tháng chặt tạ phê và nì rứ hai tháng áp tạ xăm và tì mà cứ đòi trốn đòi ca chùm ra ơn phơi chặt khuôn anh để nhằm vào cảnh này thì đặt ra trị o nâng cách ca nghe bỏ quân chặt đây là chỉ riêng cho bọn nâng đây là chỉ lạc cô thầm khăn nông của Phật Phật Sma xong cơ rục nhật nhau bọn ơn được dây được ta được cừu mình trầy đề chứ ca ở nhà thua mua lực hàn cơ rục bình đạp nạ thầm o chân nơi thầm học cả về đi ngày nết ở trong cả đá bán chỗ rung nông vị thị bằng đại ca sầm đầy nơi Phật Thổ này Phật Thổ đại trầy sầm đầy nữa có phục vật tư tam đặt chia sài nhầm gần anh nhầm bạc để sầm đầy nâng phong đặt chia sài quân chắc nhật nhôm để sợ đạp nâng trong hội bàn dơ châu chất anh tì hẹp hoa đại chỉ cao tất nông phố nông vị nấy ây sợ đạp tư bàn dơ đăng ca dơ đăng nâng hơi để ai ọp rung chất ở bàn thì đầy sọc
ចន្ទមានសំណួរខ្ញុំបាទឈ្មោះគៀនដុលសូមជម្រាបសួរលោកគ្រូសូមលោកគ្រូជួយបកស្រាយពីទឹកដីភ្លើងខ្យល់តើមានគុណដែរឬទេពីព្រោះខ្ញុំបាទបានស្ដាប់តាមវិទ្យុកន្លងមកប្រហែល3ឆ្នាំហើយថាអត់មានគុណអ្វីទេអញ្ចឹងសូមលោកគ្រូមេត្តាជួយបកស្រាយឲ្យបានច្បាស់លាស់ផងអញ្ចឹងបន្តលើយើងយល់ថាអ្វីជាគុណទាំងតែយើងយល់អ្វីជាគុណយើងគិតថាគុណនឹងជាស្អីទៅទាំងគុណគុណគឺសេចក្តីល្អសេចក្តីល្អជានាមធម៌ទាំងជានាមធម៌អត់មានជារូបទេដូចជាមេត្តាវិតាដែលគាត់មានសេចក្តីល្អក្នុងចិត្តសន្តានដោយមេត្តាដោយករុណាដោយសន្តោសប្រពន្ធីអនុគ្រោះអញ្ចឹងតូនប្រុសស្រីហ្នឹងគឺជាសេចក្តីល្អដែលល្អហ្នឹងគឺជាគុណគុណគ្រូអភិជាយាចាគុណអ្នករតីណាណាដែលមាននៅសីលគុណសមាធិគុណបញ្ញាគុណឬក៏ដូចជាព្រះមហាករុណាគុណវិសុទ្ធិគុណបញ្ញាគុណដូចយើងសូត្រអ្នកមោតសៈភគវៈតោអរហតោសមាសម្ពុទ្ធស័កនោះគឺយើងសូត្រនមស្ការថ្វាយបង្គំគុណណាគុណព្រះសមាសម្ពុទ្ធសរុបមកទាំងអស់នៅក្នុងខ្លួនអ្នកមោតសៈនឹងទៅព្រោះតគុណទាំងអស់រួមមកករុណាគុណវិសុទ្ធិគុណបញ្ញាគុណអស់គុណព្រះពុទ្ធយើងសូត្រក្នុងអតិតិសោហ្នឹងសរុបមកគឺនៅក្នុងគុណ3ហ្នឹងហើយភគវៈតោព្រះអង្គមានទុភៈហ្នឹងករុណាគុណណាអរហតោព្រះអង្គជាព្រះអរហន្តបរិសុទ្ធនិងវិសុទ្ធិគុណណាដែលសម្មាសម្ពុទ្ធោព្រះអង្គទ្រង់ត្រាស់ដឹងនៅយយធម៌ទាំងពួងនិងបញ្ញាគុណណាអស់បាទយើងសូត្រដល់តែ3ដងទៀតណាសំដីព្រះសម្មាសម្ពុទ្ធជាបញ្ញាភិកជាសទ្ធាភិកជាវីរិយភិកព្រះយើងថ្វាយបង្គំ3ដងហ្នឹងដៃដងនឹងនៅក្នុងកម្ពីប្រាប់ថាសម្ដៅទៅលើព្រះសម្មាសម្ពុទ្ធដែលជាបញ្ញាធិកក្រាស់ដោយបញ្ញាសទ្ធាធិកក្រាស់ដោយសទ្ធាវីរិយធិកក្រាស់ដោយដៃជីយាមយើងនឹករំលឹកដល់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គគណាហ្នឹងហ្នឹងតែគឺជាការដែលយើងត្រូវយល់ពីគុណណាសម្ដីនិយាយត្រៀបដូចថាកណ្ដាលថ្ងៃក្តៅអញ្ចឹងដើមឈើសុខចិត្តទទួលរងនៅកម្ដៅក្តៅហើយខ្លួនឯងឲ្យជាមលុបដល់មនុស្សសត្វទាំងឡាយហើយនេះគ្រាន់តែប្រៀបទេមិនចង់និយាយថាដើមឈើហ្នឹងមានគុណទេពីព្រោះវាអត់មាននាមធម៌អត់មានចិត្តវិញ្ញាណអត់មានសេចក្តីល្អអីទេថាជាទោសក៏មិនមែនព្រោះបើនិយាយពីទោសវាដល់តែជាបាបបៀតបៀនបាបអកុសលអីចឹងទៅប៉ុន្តែចង់និយាយពីរឿងដើមឈើហ្នឹងបញ្ជាក់ឲ្យឃើញថាបើសិនបើយើងមានគុណធម៌ជាមលប់ដល់ចិត្តរបស់យើងអាហ្នឹងគុណណាស់ដោយសិលគុណដោយបញ្ញាគុណយ៉ាងទៅដោយសមាធិគុណទៅកុសលផ្សេងផ្សេងទៅតែជាគុណទាំងអស់និងជាបារមីយើងហ្នឹងគឺធ្វើសេចក្តីល្អគ្រប់យ៉ាងដើម្បីជាមលប់ឲ្យខ្លួនឯងតទៅទៀតហ្នឹងយើងធ្វើជាមលប់ឲ្យខ្លួនឯងធ្វើជាម្ដើមដើមឈើម្ដើមសម្រាប់ជាមលប់ឲ្យខ្លួនឯងហើយឲ្យដល់អ្នកដទៃទៀតអាហ្នឹងគឺនិយាយពីគុណណាសេចក្តីល្អហ្នឹងតែឬក៏ថាដូចជាមេត្តាបិតាមេត្តាបិតាព្រៀបឲ្យដូចជាដើមឈើអញ្ចឹងនិយាយពីដើមឈើហ្នឹងគឺអត់មាននិយាយពីគុណទេតែដល់ទៅព្រៀបបញ្ជាក់អំពីមេត្តាបិតានឹងមានគុណណាមេត្តាបិតាខំធ្វើការលំបាកនឿយហត់ហើយថ្ងៃគាត់មុខរបររត់ទទួលទានដើម្បីជាមលប់ឲ្យកូនប្រុសស្រីដោយមេត្តាករណាមុទិតាមលប់ព្រះមហាវិហារត្រង់ព្រះមហាវិហារហ្នឹងទៅជាគុណទៀតយើងងាយទេយើងងាយយល់ទេដល់ឲ្យតែយើងឲ្យច្បាស់ប្រកបថាគុណគឺសេចក្តីល្អហ្នឹងចឹងទាំងតែចំណែកទឹកដីភ្លើងខ្យល់ហ្នឹងនិយាយពីរូបធម៌តែយើងអាចគិតថាជាគុណមកពីថាយើងបានរស់នៅអាស្រ័យដីរស់នៅអាស្រ័យទឹករស់នៅអាស្រ័យមានធាតុភ្លើងរស់នៅអាស្រ័យខ្យល់ហ្នឹងអាស្រ័យធាតុ4ហ្នឹងបានយើងបានរស់ដូច្នេះធាតុ4ហ្នឹងមានគុណលើយើងណាប៉ុន្តែឧទាហរណ៍ថានៅពេលដែលម្ដាយប្រសូតយើងមកយើងទៅដាក់នៅលើដីឲ្យដីចាំយើងបានណាយកទៅដាក់កដែទឹកឲ្យទឹកចាំយើងរស់ទេអាហ្នឹងអត់អាចរស់បានទេគឺបើតើតែមេត្តានឹងឯងគាត់ចិញ្ចឹមហ្នឹងដោយអីដោយព្រះមហាវិហារធម៌ណា
bên dưới thì đây tất lên cho hàng trai đây tất lên cho hàng khăn hàng khăn nông dân cho miền thiệt đây tất lên cho dễ bị rút và thù đừng dễ bị rút và thù dễ bị bỏ ra mặt rút và bỏ ra mặt thì càng dán dễ bị rút bỏ ra mặt tôi xâm đánh được thiệt mình tiên mà bằng nào mình tiên bằng nó chịt tục bằng nào mình tiên chịt tục nên từ đây trái phụ cho thăm ở đá bằng nó cứ chịt tục